សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចែកគម្លែកមួយតាក់ទងជាមួយនឹងយើង install VMware ESX ដោយសារតែយើងអត់មានកុំព្យូទ័រឬក៏ server ជាក់ស្ដែងក៏ប៉ុន្តែយើងមាន VMware ដើម្បីយើង testing អញ្ចឹងខ្ញុំ testing នៅក្នុង VMware តែបើជាការពិតវាអត់ខុសគ្នាប៉ុន្មានទេវាដូចតែគ្នាទេអញ្ចឹងខ្ញុំបើក VMware ចឹងអានេះគឺជា VMware Workstation ហើយមើល version វាទៅនេះ version 15.5 Pro ហើយខ្ញុំមាន OS ចឹងខ្ញុំបានទុក OS វានៅ VMware នេះចឹងខ្ញុំ install នេះមួយនេះគឺ VMware VM Visa installed នេះ 7.0.0 update 3 អូខេចឹងខ្ញុំចូលទៅកាន់ VMware ចឹងខ្ញុំជ្រើសរើសយកកន្លែងចុច new create new នេះមកតោះមកខ្ញុំចុចយកលើគេតើមកទីខ្ញុំចុចយកកន្លែង I will install the operating system later ចឹងកន្លែងនេះដោយសារថាខ្ញុំអត់ទាន់ជឿ OS យើងអាច select iOS មុនតែចាំពីក្រោយខ្ញុំចុចយកលើចឹងយើងកន្លែងនេះបើយើងជឿយកខាងលើយើងសម្រាប់ Windows ចឹងយើងមើលទៅ Windows អី Windows ដល់10 server 2016ចឹងក៏ Windows 10 ចឹងទៅហើយកន្លែងនេះ Linux តែ Linux យើងមានច្រើនមាន CentOS Debian មាន Fedora មាន Red Hat អីចឹងទៅជាក់ស្ដែងយើងinstall VMware ESX ចឹងកន្លែងនេះយើង select យក version ចុងក្រោយគេទៅដោយសារវា VMware version 15ហ្នឹងវា support ត្រឹមនេះទេ6អូខេចឹងកន្លែងនេះយើងកែវាទៅដាក់ 7.0.3 ចឹងទៅតោះមកកន្លែងនេះយើងទីតាំងដើម្បី store data OS របស់នេះនឹងរបស់ VMware ESX ចឹងខ្ញុំ browse ទៅចឹងដោយសារតែខ្ញុំមានតែមួយ drive ទេ drive C ចឹងខ្ញុំចូល drive C ហើយខ្ញុំយក line document នេះចឹងចូលយក VMware នេះខ្ញុំ select ដាក់មួយទៀតគឺ ESXi V7.0.3 ទៅអូខេអត់ជាប់សូមម្ដងទៀតអូខេចឹងវាហើយវា store នៅក្នុង drive C IT document ហើយនឹង VM ហើយនឹង ESX version 7.0.3 ចឹងខ្ញុំចុច next ទៀតកន្លែងនេះសម្រាប់យើងstore data យើងមាន hard disk និយាយទៅ hard disk ចឹងដោយសារតែរបស់ខ្ញុំនេះខ្ញុំបានទុកបែងចែកវាជា3ទី1 40G នេះសម្រាប់ OS របស់ ESX ហ្នឹងចឹងខ្ញុំចុច next ដល់មុនខ្ញុំ finish ចឹងយើងអត់ទាន់រួចរាល់ទេមានខ្លះយើងចុច edit វាមកបន្ទាប់ពីយើង edit យើងកែ RAM ដោយសារតែ RAM ខ្ញុំតូចមានត្រឹមតែ 8G ទេម៉ាស៊ីនពិតរបស់ខ្ញុំរៀនសិនហើយនេះខ្ញុំតេស្តយកតែ 4G ទេបើសិនជាអ្នកទាំងអស់គ្នាមានច្រើន 4G 32G 16G អីអាស្រ័យម៉ាស៊ីនកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាទេអញ្ចឹង processor យើងធីយកកន្លែង Versailles នេះទៅឲ្យវា support ជាមួយនឹង CPU GPU ឯហ្នឹងអញ្ចឹងកន្លែង processor core ខ្ញុំយក4ម៉ាស៊ីនជាអ្នកនរគ្នាមានច្រើនអ្នកទាំងអស់គ្នាដាក់ទៅបើខ្ញុំដាក់ច្រើនក៏វាអត់ឲ្យដែរព្រោះម៉ាស៊ីនវាតូចអញ្ចឹង hard disk 40G អានេះសម្រាប់តែ OS ទេហើយដោយសារតែនៅក្នុង VMware យើងអាច add បានវាជាក់ស្ដែងក៏យើងធ្វើនៅក្នុង server យើងអាចធ្វើ RAID វាទៅ RAID 1 RAID 5 អីសម្រាប់ផ្ទុកទិន្នន័យផ្ទុក OS អញ្ចឹងទៅឧទាហរណ៍ឥឡូវខ្ញុំ add drive ថ្មីអញ្ចឹងខ្ញុំដាក់ 100G អូខេហើយខ្ញុំថែម hard disk
rồi chi mùi tiết bạn pi trái ok rồi chi tiết ok và toàn một tiết nữa lại CD DVD ní cứ sầm rạp dừng đặt ổ ai bỏ file ESX những chụp browse tới hơi nhom chưa được phụ đề muối vì ấm được nòng ní cứ mình mua vì về ESX như này ok dẫn mình chụp ok rồi mới chụp power on chẳng vì mình trâu tập cắn chẳng vì trâu tập can ESX thôi vì cùng install chạm tích tới ok dân dương châu đo
ព័ត៌មានហើយយើងវាបោះឲ្យព័ត៌មានហើយឥឡូវយើងតេស្តយើងតេស្ត ping មកអូខេហើយខ្ញុំ ping មកកាន់ IP នៅក្នុង ESX IP ប៉ុន្មាន131អូខេអញ្ចឹង131អញ្ចឹងយើង ping ស្គាល់ហើយអញ្ចឹងយើងចូលទៅកាន់ browser យើងទៅកាន់ browser យើងវាយ IP វា 100.131អូខេអញ្ចឹងវាចូលបែបនេះយើងចុច advance ហើយយើងចុច continue អញ្ចឹងយើងវាយ password របស់ root username root ហើយ password ដែលយើងដាក់មុនហ្នឹងរបស់ root ហ្នឹងអូខេអញ្ចឹងការដំឡើងឬក៏ install របស់ VMware ESX នេះគឺជោគជ័យមានតែប៉ុណ្្នឹងតែយើងកលែងមើលនៅកន្លែងខុសនេះយើងឃើញ data store របស់យើងអញ្ចឹងយើងដាក់ចំនួន3ទី1 40G ហើយ2ទៀតគឺ 100G តែយើងអត់ឃើញទេអញ្ចឹងព័ត៌មានផ្សេងទៀតគឺអានេះយើង 4G RAM ហើយបើយើងមើល storage គឺអត់មានទេអញ្ចឹងទាំង3យើងបង្កើត add storage យើងចុច new data store មកហើយយើងចុច next អញ្ចឹងកន្លែងនេះខ្ញុំមាន2 drive ដែលវា learn មកអញ្ចឹងខ្ញុំដាក់មួយទី1 OS ហ្នឹងទៅអូខេអញ្ចឹងខ្ញុំបង្កើតមួយទៀតខ្ញុំបង្កើត data ហ្នឹងទៅអូខេអញ្ចឹងយើងប៉ុណ្ណឹងហើយយើងមើល manage ទៀតមកយើងមើល license ដោយសារតែយើងអត់ទាន់ activate license key អញ្ចឹងវាឲ្យយើង evaluation 60 ថ្ងៃអញ្ចឹង60ថ្ងៃយើង testing ក៏វាបានដែរអញ្ចឹងវីដេអូនេះយើងមកមើលកន្លែងនេះទៅឃើញនឹង load 200G ហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងដើម្បីចែកម្លែកអញ្ចឹងចាំមើលវីដេអូក្រោយទៀត